ជាសូមគោរពនឹងជំរាបសួរប្រិយមិត្តទូរទស្សន៍សន្តិគមន៍ស្វាគមន៍មកកានកម្មវិធីកម្ពុជាថ្មីเรียลថាមចលននាងបានជ្រាបហើយមុននឹងខ្ញុំជំរាបជូនអំពីព័ត៌មានជាតិនិងអន្តរជាតិប្រចាំថ្ងៃគ្រប់អង្គជូនទស្សនាមេឌីកាព័ត៌មានមួយចំនួនជាមួយមិនសិនសម្ដេចហ៊ុនសែនជំរុញឲ្យកងកម្លាំងទប់ស្កាត់ការបង្កចលាចលឲ្យបានតាន់ពេល ແລະជំនាញថាការបង្រួមលុកផ្ទះជាមួយបុរីឬក្រុមហ៊ុនមានហានិភ័យខ្ពស់ជាងប្រើកំចីធនធានគា11ប្រទេសក្នុងអង្គការ NATO មិនគ្រប់ត្រួតសមាជិកភាពរបស់អ៊ុយក្រែនដូណាតត្រាំថាចំនួន লোক កាត់តំណែងអាមេរិកមានក្របរុំសេចច្រើនតែឥឡូវសល់តែបំផុត តោសនិកជនសម្តេចបេតីហ៊ុនសែននាយឧត្តមសេនីយ៍ផុតលេខឯកឧត្តមមាស5ជំរុញឲ្យមេបញ្ជាការនិងពលតិហ៊ានទាំងអស់ទប់ស្កាត់ឲ្យបានតวนពេលវេលានៅរាល់នននានាបង្កឲ្យមានចលាចលនិងអស្ថិរភាពសង្គមចាការជំរុញនេះគឺធ្វើឡើងនៅក្នុងពិធីសំផោតឲ្យសំផោតសមត្ថផលនានានៃកងពលតូចលេខ70នៅព្រឹកថ្ងៃទី12ខែមិថុនាឆ្នាំ2023នេះចាសម្តេច ថារដ្ឋរដ្ឋភិបាលគឺនៅតែប្រកាន់ជំហរគាំទ្រឥតងាករេចំពោះការពង្រឹងនិងពង្រីកបញ្ថៃមទិតចំពោះកិច្ចសហការនៅកងទ័ពនីមួយៗជាមួយនឹងស្ថាប័នស៊ីវិលផ្សេងៗទៀតក្នុងគោលដៅលើកកំពស់នូវសមត្ថភាពវិស័យកងទ័ពកម្ពុជាចាជាមួយគ្នានេះសម្តេចនាយោរដ្ឋមន្ត្រីក៏បានជំរុញនិងលើកទឹកចិត្តដល់សប្បុរសជនព្រមទាំងដៃគូអភិវឌ្ឍនិងអង្គការជាតិអន្តរជាតិដើម្បីរួមចំណែកដល់ខ្សែ នៅរល់ការលម្ាក់ខ្វះខាតរបស់กองកម្លាំងប្រដាប់អាវុធនៅក្នុងគោលដៅរិះសាឲ្យបាននូវសុខុមាលភាពកម្លាំងមមួននិងការធានាបាននូវសុកសន្តិភាពសวัสឌ្ឍភាពនិងការអភិវឌ្ឍលើគ្រប់វិស័យចាក់គ្រប់អញ្ជើញលោកអ្នកនាងស្ដាប់ប្រសាសលើកឡើងរបស់សម្ដេចតេជោហ៊ុនសែនខ្ញុំសូមស្នើដល់មេបញ្ជាការមេបញ្ជាការរងនគរបាលទីហេតុនៃកងពលតូចលេខ70 ត្រូវបន្តអនុវត្តកិច្ចសហការដ៏ល្អប្រសើរជាមួយអាជ្ញាធរដែនដីគ្រប់ស្រត្តធនាស្ថាប័នអង្គភាពពាក់ព័ន្ធរួមជាមួយបងប្អូនប្រជាជនដែលតាមតំបន់នីមួយៗក្រកោដឲ្យពង្រឹងសាមគ្គីភាពទប់ស្កាត់ឲ្យបាននៅនិិននៃការបង្កអរិយភាពជាតិសាសសាសនាទប់ស្កាត់ឲ្យតាន់ពេលវេលានៅ role និិននៃការ សម្ដៅបង្កលចលាចលនិងបង្កអស្ថិរភាពសង្គមចំណុចនេះគឺជាកិច្ចការទទួលខុសត្រូវមួយរបស់កងយុទ្ធពលខេមរៈភមិទយឺជាពិសេសកងពលតូចលេខ70ជាថ្មីម្ដងទៀតខ្ញុំសូមវិញតម្លៃផ្ពោះចំពោះមេបជាការមេបជាការរងនិងពលតាហានកងពលតូចលេខ70 ដោយកងយុទ sort of ្ធពលកាមេរ៉ាភូមិមុនកម្ពុជាតបានខិតខំប្រឹងប្រែងនឹងធ្វើពេលកម្មប្រកបដោយវិរៈភាពអង្អាយក្លាហានក្រៅកາງបំពេញភារកិច្ចការពីពរណារភាពទឹកដីថែរក្សាសុខសន្តិភាពសវត្ថិភាពនិងសំដាប់ថ្នមបានល្អប្រសើរជូនប្រជាជននិងសង្គមជាតិយើង ឯកឧត្តមហ៊ុនម៉ាណែតបេក្ខភាពបន្តវេនយោរដ្ឋមន្ត្រីរបស់គណៈប្រជាជនកម្ពុជាបានអះអាងថាកន្លងមកនេះគណៈប្រជាជនកម្ពុជាអាចបន្តព្រៀបឈ្នះដោយសារតបបើកចតុលានឹងហ៊ានទទួលយកនៅ role ចំណុចខ្វះខាតដើម្បីដាក់ចេញនៅទិសដៅកំណែទម្រង់នីតិចាលោកលេងដេតនិងរាយការណ៍លំអិតបរិមាននេះ អធិរាជហ៊ុនម៉ាណែតសមាជិកគណៈអចិន្ត្រៃយ៍នៃគណៈកម្មាធិការកណ្ដាលគណបកប្រជាជនកម្ពុជានឹងជាប្រធានយុវជនគណបក្ដិណកណ្ដាលមានប្រសាសនៅក្នុងកិច្ចពិធីសំណេះសំណាលជាមួយក្រមការងារយុវជនគណបកប្រជាជនកម្ពុជាខេត្តព្រះវិហារនៅថ្ងៃទី11ខែមិថុនាឆ្នាំ2023នេះថាគណបកប្រជាជនកម្ពុជាគឺមិនល្អឥតខ្ចោះនោះទេ ប៉ុន្តែជាគណៈបកដែលបានខិតខំជាប់ជាប្រចាំហើយរឹតតែសកម្មនៅក្នុងការកែលម្អចំណុចខ្វះខាតនានាសម្ដៅបម្រើប្រជាពលរដ្ឋឲ្យកាន់តែមានប្រសិទ្ធភាពនិងប្រសិទ្ធផលជាពិសេសនៅក្នុងក្របពេលលានិងក្របទីកន្លែងដែលប្រជាពលរដ្ឋជួបការលំបាកឬគ្រោះអាសន្នអេដាមបានឲ្យដឹងទៀតថាក្នុងរយៈការកន្លងមកនេះគណៈបកប្រជាជនកម្ពុជាបានបាកចតុលីនិងហ៊ានតតួស្កលចំណុចខ្វះខាតដើម្បីដាក់ចេញនូវទិសដៅគណនាទ្រង់នានា ដោយប្រសារដ៏ថ្លៃថ្លារបស់សម្ដេចតេជោហ៊ុនសែនប្រធានគណៈបកធ្លាប់លើកឡើងថាការទ្រង់រស់មិនការទ្រង់ស្លាប់ព្រមជាមួយនឹងការដាក់ចេញនៅអភិក្រមទាំង5គឺឆ្លោះកញ្ចក់ងូតទឹកដុសខោអាវព្យាបាលនិងវាកាត់អាដាមហ៊ុនម៉ាណែតបានបញ្ជាក់ដូចថានៅចំពោះមុខនៃការបោះឆ្នោតជ្រើសរើសតំណាងរាជនេតការទី7នៃរដ្ឋសភាកាន់តែខិតចិត្តមកដល់សូមសកម្មជនយុវជនបកព្រមទាំងសមាជិកសមាជិកាបកទាំងអស់គប3អនុវត្តនូវគោលការណ៍3គូនិង3កុំ បីគូទី1យុវជនគូរក្សាចនិចនៅស្មារតីយកប្រជាជនជាធំឲ្យស័កសមនឹងឈ្មោះគណៈបកប្រជាជនកម្ពុជាគូទី2គូស្វែងយល់ឲ្យបានច្បាស់នៅបពវហេត គុណដំណ ্লাই ក៏ដូចជាគណៈវិធិនយោបាយនិងទិសដៅនានារបស់គណៈបកដើម្បីផ្សព្វផ្សាយឲ្យបានទូលំទូលាយនិងគោលទី3គោមានសមរម្យបរិសកម្មក្នុងការការពារនិងឆ្លើយតបចំពោះរាល់ការចាត់ប្រកាន់នានាគ្មានមូលដ្ឋានរបស់ក្រមអគតិឬក្រមជរនយមមួយចំនួនរីឯ៣កុំរួមមានគុំទី1គុំបង្កក្នុងការថ្នាំងឋានៈដល់ប្រជាជនគុំទី2គុំធ្វើអ្វីដែលជាការបំពេញដល់គោលការណ៍ច្បាប់ប័ណ្ណបញ្ជានិងនីតិវិធីរបស់កោចប និងគមទី3ក៏បណ្ដោយឲ្យមានសកម្មភាពណាមួយដែលប៉ុនប៉ងបំភៀនច្បាប់បោះឆ្នោតបំផ្លាញការបោះឆ្នោតឬលទ្ធផលនៃការបោះឆ្នោតបាទតាមអេដាមហ៊ុនម៉ាណែតមូលហេតុធំនឹងសាមញ្ញនៃការអនុវត្តគោលការណ៍3គោលក្នុង3គមនេះគឺដើម្បីឲ្យប្រជាជនកម្ពុជាបន្តមានជំនឿមានក្តីសង្ឃឹមនិងលំនឹងស្ថិរភាពទាំងផ្លូវកាយនិងផ្លូវចិត្តដោយច្បាស់ថាយើងទាំងអស់អាចបន្តរស់នៅប្រកបដោយសេចក្តីសុខក្រោមលំពសន្តិភាព ការអភិវឌ្ឍនិងដោយគ្មានការប្រួយបារំងឬហានិភ័យណាមួយនោះឡើយលោកអ្នកនាងអ្នកជំនាញថាការបងរំលួផ្ទះជាមួយបរិយាឬក្រុមហ៊ុនគឺមានហានិភ័យខ្ពស់ជាងប្រើកំចីធនាគារចាហានិភ័យទាំងនោះគឺកើតមានឡើងដោយសារការប្រាក់ខ្ពស់ងាយនឹងត្រូវរឹបអូសផ្ទះបើពុំមានលទ្ធភាពបង់ជាដើមចាកញ្ញាសុលីនិងលំអិតបរិមាននេះ អ្នកជំនាញហេរ៉ង់វត្ថុបានលើកឡើងថាការតែងតាំងផ្ទះដោយបងរំលោះផ្ទាល់ជាមួយបូរីឬក្រុមហ៊ុនអភិវឌ្ឍអាចលនៈទ្របគឺមានហានិភ័យខ្ពស់ណាស់បើធៀបជាមួយការតែងតាមរយៈគំចៃឬស្ថានធនិកាឬមីក្រូហេរ៉ង់វត្ថុនេះជាការលើកឡើងរបស់លោកកាំងតងងីប្រធាននាយកដ្ឋានតំណែងតំណងនិងជាអ្នកណនពាក្យសមាគមមីក្រូហេរ៉ង់វត្ថុកម្ពុជា បញ្ហាប្រឈមដែលប្រជាពលរដ្ឋទិញផ្ទះបងរំលោះជាមួយមជ្ឈការបូរីឬក្រុមហ៊ុនលោកកាំងតុងងីបានលើកឡើងថា៥ចំណុចសំខាន់សំខាន់រួមមានទី១ ការបងរំលោះផ្ទាល់ជាមួយបម្រើឬក្រុមហ៊ុនអតិថិជនមិនមានឈ្មោះជាម្ចាស់កម្មសិទ្ធិលើផ្ទះនោះទេដូច្នេះក្រុមហ៊ុនអាចយកផ្ទះគេវិញបានគ្រប់ពេលវេលាខណៈការប្រើប្រាស់កម្ចីគ្រឹះស្ថានធនគារឬមីក្រូហិរញ្ញវត្ថុអតិថិជនជាម្ចាស់កម្មសិទ្ធិលើផ្ទះដោយផ្ទាល់ដូច្នេះរាល់ការទទួលប្រູ້ផ្សេងៗត្រូវឆ្លងកាត់នីតិវិធីនិងសាលក្រមពីតុលាការដែលបានដំណើរឲ្យមានការលក់ឡៃឡុងហើយប្រគល់ប្រាក់នៅសល់ជូនអតិថិជនវិញ ទី2ការបងរំលោះផ្ទាល់ជាមួយបរិយាឬក្រុមហ៊ុនมันមានការសិក្សាពីសុខធម្មលភិបហេរ៉ាំងវត្ថុរបស់អតិថិជនទេខណៈកម្ចីតាមធនធានាឬមីក្រូហេរ៉ាំងវត្ថុមានការសិក្សាលំអិតពីចំណុចនិងលទ្ធភាពសងរបស់អតិថិជនដូចនេះអតិថិជនងាយនឹងធ្លាក់ចោលវិបត្តិហេរ៉ាំងវត្ថុឬឈានដល់បាត់បង់ផ្ទះតែម្ដងដោយដូចយើងឃើញក្នុងរយៈពេលថ្មីថ្មីនេះ ទី3គឺស្ថានធនិកាឬមីក្រូរ៉េវត្ថុមានសមត្ថភាពពេញលែងក្នុងការជួយពិនិត្យលិខិតស្នាមឬភៀបស្របច្បាប់នៃផ្ទះឬអចលនៈទ្រពដោយអតិថិជនតេញខណៈជ្រឺរឿយយើងសង្កេតឃើញគំរូមួយចំនួនมันមានច្បាប់អាជីវកម្មឬมันបានបំពេញលក្ខខណ្ឌស្របច្បាប់នៅឡើយអតិថិជននឹងជួបបញ្ហាបែបនេះតេបើពួកគេប្រើប្រាស់គំជៃគឺស្ថានធនិកាឬមីក្រូរ៉េវត្ថុ 4កម្ចីតាមគ្រឹះស្ថានធនធានគានិងមីក្រូហិរញ្ញវត្ថុមានយន្តការក្នុងការអនុវត្តច្បាប់ចរាងក្នុងការការពារអតិថិជនហើយប្រសិនបាអតិថិជនមិនពេញចិត្តដំណោះស្រាយណានេះដាក់ចែងដោយគ្រឹះស្ថានគាត់អាចប្តឹងទៅការសម្អាងឬធនធានគាជាតិនៅកម្ពុជាដើម្បីសុំអន្តរាគមន៍ចំណុចទី5កម្ចីធនធានគាឬមីក្រូហិរញ្ញវត្ថុមានអត្រាកាប្រាក់ល្អជាងការបង់ផ្ទាល់ជាមួយក្រុមហ៊ុនឬបុរីបើតាមលោកកាំងតុងងីបញ្ហាដែលកើតឡើងនេះពេថ្មីៗនេះអាចជាកញ្ចក់ ឆ្លោះបញ្ចាំងនឹងមេរៀនដ៏អតិតិជនឲ្យមានការប្រុងប្រយ័ត្នជាមុនក្នុងការបងរំលោះផ្ទះឬអាចលណៈទ្រពដោយផ្ទាល់ពីបូរីឬក្រុមហ៊ុនថ្មីថ្មីនេះប្រមុខរដ្ឋាភិបាលបានចេញមុខអន្តរាគមលើបញ្ហាបូរីរပ်អុសផ្ទះពីអតិតិជននេះហើយសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីបានធ្វើការអន្តរាគមដោយអំពាវនាវដល់មជ្ឈបូរីបញ្ឈប់ការរឹបអូសផ្ទះអតិតិជនឲ្យសម្រួលគ្នាទៅតាមលទ្ធភាពដែលអាចតទៅយកបានទាំងអោកគ្នាប៉ុន្តែអ្នកតេញត្រូវតែមានទំនួលខុសត្រូវផងដែរ

តត្តណិបញ្ហានេះសម្ដេចតេជោបានចាត់តាំងក្រមការងារពាក់ព័ន្ធមានដូចជារដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុក្រមព្រឹក្សាអភិវឌ្ឍកម្ពុជាធ្វើការស្រាវជ្រាវរតននិចចំនួនអ្នកតេញដែលកំពុងជួបបញ្ហាជាមួយម្ចាស់បរិយឲ្យបានច្បាស់លាស់ដើម្បីដោះស្រាយបញ្ហាឲ្យបានទាន់ពេលវេលាលោកអកញាបណ្ឌិតគឹមហៀងអគ្គនាយកក្រមហ៊ុនផ្នែក Real Estate គ្រប់គ្រងវិធានការរបស់សម្ដេចតេជោគុំឲ្យម្ចាស់បរិយរៀបអោផ្ទះពរដ្ឋជាអតិថិជនដែលបងប្រាក់រំលោះមិនតាន់ ពេលលពពីនេះទៅទៀតលោកអគ្គញាណស្នើឲ្យមានការចោទចារគ្នារវាងម្ចាស់បម្រើនិងធនិកាព្រោះម្ចាស់បម្រើខ្ចីលុយធនិកាដើម្បីសង់ផ្ទះលក់ហើយយកលុយ២អ្នកទិញទៅបង់ធនិកាវិញប្រការនេះព្រះសិនបានចំនូ២អ្នកទិញជាក់ចោះដោយនេះលទ្ធភាពដែលម្ចាស់បម្រើបង់ទៅធនិកាក៏មានបញ្ហាដូចគ្នាលោកបន្តដូចនេះថាបើសិនជាម្ចាស់បម្រើយកលុយដល់អ្នកទិញវាក៏ជាពេលវេលាដែលធនិកាយកលុយដល់ម្ចាស់បម្រើដូចគ្នានេះតើបជាយុណកម្មគ្នានេះៗទាំងអគ្នា ចក្រស៊ុងរ៉ៃនឹងធ្វើពលបានឲ្យដឹងថាកម្ពុជាចម្រាញ់រ៉ៃមាសមានគុណភាព90%បានជាង6កុងដកសញ្ញា7តោនពីតំបន់អូខ្វាលខេត្តមណ្ឌលគិរីក្នុងរយៈពេល2ឆ្នាំមកនេះផ្ដល់ចំនួនបានជាង10លានដុល្លារចក្រភពអញ្ជើញលោកនេននាងទស្សនានៅព័រមីននេះលំអិតដែលរាយការណ៍ដោយកញ្ញាម៉ាលី បច្ចុប្បន្ននេះក្រុមហ៊ុន Renaissance Mineral Limited ដែលជាក្រុមហ៊ុនបុត្រសម្ព័ន្ធក្រុមហ៊ុន Emerald Resources NL របស់ប្រទេសអូស្ត្រាលីបានធ្វើការរករកនឹងចម្រាញ់មាសដែលមានគុណភាព90%បានចំនួនសរុប6772.70គីឡូក្រាមដែលទទួលបានចំណូលសួយសារប្រមាណ10លានដុល្លារនេះបើតាមក្រសួងរាយនងធម្មពលបើតាមក្រសួងរាយនងធម្មពលសមិទ្ធផលនេះបាននាំមកនៅលំហូតុុនវិនិយោគពីក្រៅប្រទេសកម្ពុជាការបង្កើតអក ការងារនិងសេដ្ឋកិច្ចការពង្រឹងម្បាននៅពិពិតកម្មខឿនឧស្សាហកម្មក្នុងស្រុកនឹងផលប្រយោជន៍សេដ្ឋកិច្ចសង្គមផ្សេងផ្សេងទៀតជាច្រើនសម្រាប់ប្រទេសកម្ពុជា។តាមបណ្ណអាជីវកម្មរ៉ៃមិះអូខៅស្ថិតនៅក្នុងភូមិម៉ាសាសឃុំចុងផ្លាស់ស្រុកកៅសេមាខេត្តមណ្ឌលគិរីបានចំណាយពេលវេលាអស់ចិត្ត14ឆ្នាំក្នុងការសិក្សាស្វែងរករោគរ៉ែការសិក្សាវិដំឡៃសមត្ថភាពសេដ្ឋកិច្ចនៃជំរុកធនធានរ៉ែនិងការសិក្សាវិដំឡៃគ្រប់ជ្រុងជ្រោយលើផលប៉ះពាល់បរិស្ថាននិង គុំនៃប្រតិបត្តិការអាជីវកម្មធនធានរ៉ែក្រុមហ៊ុន Renaissance Mineral Limited ដែលជាក្រុមហ៊ុនបុត្រសម្ពន្ធរបស់ក្រុមហ៊ុន Emerald Resources NL របស់ប្រទេសអូស្ត្រាលីក្រុមហ៊ុនអាជីវកម្មរ៉ែមាសនេះបានផ្ដល់ការងារសរុបចំនួន434នាក់ក្នុងនោះជំនាញផ្នែកខ្មែរមានចំនួន347នាក់ សូមបញ្ជាក់ថាការសាងសង់ហេដ្ឋារចនាសម្ព័ន្ធសំខាន់សំខាន់ក្នុងការរដ្ឋានអាជីវកម្មនិងរោងចក្រចម្រាញ់រ៉ែមាសត្រូវបានចាប់ផ្តើមពីពេលកំណត់ឆ្នាំ2020ដោយប្រើប្រាស់ទុនវិនិយោគសរុបប្រមាណ120លានដុល្លារអាមេរិកនិងប្រកាសដាក់ឲ្យដំណើរការជាផ្លូវការដោយលោកសុយសែមរដ្ឋមន្ត្រីក្រសួងរ៉ែនិងធនពលនៅថ្ងៃទី21ខែមិថុនាឆ្នាំ2021។ ទស្សនកិច្ចជនជាទីមេត្រីអភិបាលខេត្តកំពតលោកម៉ៅធនិនប្រកាសផ្ដល់រង្វាន់លើកទឹកចិត្តដល់មន្ត្រីមូលដ្ឋានដែលខិតខំលះបង់កម្លាំងកាយចិត្តបម្រើប្រជាពលរដ្ឋបានល្អចាកការប្រកាសនេះគឺធ្វើឡើងនៅជាពោះមុខប្រជាពលរដ្ឋមកពិឃុំចំនួន13នៅស្រុកទឹកឈូខេត្តកំពត លោកមើធនិនអភិបាលខេត្តកម្ពូតនៅចម្ពោះពលរដ្ឋមកពិឃុំចំនួន13នៅក្នុងស្រុកទឹកឈូខេត្តកម្ពូតបានប្រកាសនឹងផ្ដោរង្វាន់លើកទឹកចិត្តដល់មន្ត្រីមូលដ្ឋានដែលទទួលបានការវិដំឡៃពេញចិត្តពីពលរដ្ឋនៅក្នុងពិធីជួបសំណេះសំណាលជាមួយប្រជាពលរដ្ឋមកពិឃុំចំនួន13នៅក្នុងស្រុកទឹកឈូខេត្តកម្ពូតដែលមានប្រជាពលរដ្ឋចូលរួមប្រមាណជាង20,000នាក់លោកអភិបាលខេត្តសន្យានឹងផ្ដល់រង្វាន់ទៅដល់មន្ត្រីអញ្ញាធិមូលដ្ឋានដូចជាអភិបាលស្រុកមេឃ មេពោះស្មានខំនិងមេភូមិដែលបានខិតខំលះបង់កម្លាំងកាយចិត្តដែលបម្រើប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានឲ្យបានប្រសើរនោះនេះឱកាសនោះដែរលោកអភិបាលខេត្តបានណែនាំដល់អាជ្ញាធរមូលដ្ឋានធ្វើយ៉ាងណាត្រូវមើលថែប្រពរដ្ឋនៅក្នុងមូលដ្ឋានឲ្យទទួលបានភាពសុខសាន្តព្រោះអ្នកដែលត្រូវផ្តល់ភាពសុខសាន្តជាអជនត្រ័យគឺអាជ្ញាធរមូលដ្ឋានទីឯង លោកបានក្រានរំលឹកកុំឲ្យមានការលៀបពោប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានណាម្នាក់ថាជាបៈនេះបៈនោះទាំងដែលប្រជាពលរដ្ឋទាំងអស់សត្វតែមានឫកសម្ដេចនៃចៅហ៊ុនសែននៅក្នុងបេះដូងហើយបានរស់រានមានជីវិតដោយគំនិតទី2គឺក្រៅថ្ងៃរົບដោះ7មករាដែលសម្ដេចតាចៅបានលះបង់គ្រប់បែបយ៉ាងនិងយកមកដោយលុបបាក់នោះជាមួយគ្នានេះលោកក៏បានអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋនៅមូលដ្ឋានត្រូវរីកការអំពីសកម្មភាពនានារបស់អាញាធិបមូលដ្ឋានឬ ត្រៃជំនាញអ្នកមានអំណាចមួយចំនួនដែលមិនបានផ្ដោះក្តីសុខជូនពលរដ្ឋដោយលោកនឹងចាត់វិធានការនីតិវិធីទៅតាមផ្លូវច្បាប់ ក្រសួងសុខាភិបាលបានជំរុញកម្មវិធីជាតិផ្ដោលថ្នាំបង្ការនៃមជ្ឈិមមណ្ឌលជាតិគាំពៀមេដានិងទីរក់រៀបចំដាក់បញ្ចូលកិច្ចការចាក់វ៉ាក់សាំង COVID-19 ទៅក្នុងកម្មវិធីចាក់ថ្នាំបង្ការក្នុងជីវិតមនុស្សទូទៅនិងរក្សាជំរុញការចាក់វ៉ាក់សាំង COVID-19 សម្រាប់នៅក្នុងក្រមអតិភិបទាំងអស់ចាក់ការជំរុញនេះគឺធ្វើឡើងតាមរយៈសេចក្តីណែនាំរបស់ក្រសួងសុខាភិបាលចុះ នៅថ្ងៃទី12ខែមិថុនាឆ្នាំ2023នេះ ក្នុងសិក្តីណែណួមនោះបានគូបញ្ជាក់ថាไวรัสโควิด -19 នៅមិនទាន់ទៅណាឆ្ងាយពីយើងនៅឡើយទេมันព្រឹមតែប៉ុណ្ណោះការបំផ្លែងខ្លួនថ្មីមាននៅជាបន្តបន្ទាប់ជាពិសេសការបំផ្លែងខ្លួនថ្មីថ្មីដូចជា BA.2 XBB XBB 1.9.1 XBB 1.17.1ជាដើមចាប់បោះតាមរដ្ឋមន្ត្រីក្រសួងសុខាភិបាលភៀបសម្បកុលនិងភៀបសម្សហគមន៍អាចនឹងមានការធំធေါ် ចោះជាបន្តៗបន្តពីបានចាក់វ៉ាក់សាំង COVID-19 ដុសជំរុញទី1ក្នុងគម្រិតពី6ខែឡើងដែលតម្រូវឲ្យបងប្អូនប្រជាពលរដ្ឋទាំងអស់ត្រូវបន្តការយកចិត្តទុកដាក់ការពារខ្លួនឲ្យបានមត់ចត់ជួបជិននិចនិងត្រូវទៅទទួលយកការចាក់វ៉ាក់សាំង COVID-19 ដុសជំរុញទី3ទី4ទី5និងទី6ឲ្យបានត្រឹមត្រូវបើដល់វេនចាក់ដើម្បីចូលរួមការពារបន្តថែរក្សារស់នៅជាធម៌ ដានៅក្នុងប្រក្តីភិបថ្មីបានយុអង្វែងព្រមទាំងដើម្បីសុខភាពតខ្លួនរបស់បងប្អូនផងដែរ ជាលោកនេនងស្វាគមន៍មកកាន់កម្មវិធីអន្តរជាតិវិច្ឆិកម្ដងចាអនុប្រធានការិយាល័យរបស់លោកសាលែនស្គីអះអាងថា11ប្រទេសក្នុងអង្គការ NATO ក្នុងចំណោម31ប្រទេសមិនគ្រប់គ្រងសមាជិកភាពរបស់អ៊ុយក្រែនចាការលើកឡើងនេះគឺធ្វើឡើងបន្ទាប់ពីលោកសាលែនស្គីនិងនាយករដ្ឋមន្ត្រីកាណាដាចុះហត្ថលេខាលើឯកសារយល់ព្រមឲ្យអ៊ុយក្រែនคลាយជាផ្នែកមួយនៃ NATO រដ្ឋជាសមាជិក NATO ចំនួន10នៅក្នុងចំនួន31មិនចង់ឲ្យអ៊ុយក្រែនចូលរួមនៅក្នុងប្លុកយោធាដែលដឹកនាំដោយសហរដ្ឋអាមេរិកនោះទេនេះបើតាមការបញ្ជាក់ពីលោក Igor Sakva អនុប្រធានការិយាល័យរបស់លោក Volodymyr Zelensky លោក Sakva បានសរសេរនៅលើ Facebook កាលពីថ្ងៃអាទិត្យទី11ខែមិថុនាថាទីក្រុង كي វបានចុះហត្ថលេខាលើសេចក្តីប្រកាសចំនួន20នៃការគ្រប់គ្រងសម្រាប់សមាជិកភាពរបស់ខ្លួននៅក្នុងអង្គការ NATO នេះមានន័យថាបច្ចុប្បន្នមានប្រទេសជាសមាជិក នៅ11បណ្ឌិតសភាគមត្រសំណាររបបទីក្រុង كي វលោកសោកខ្វាបងហបបែបនេះប៉ុន្មានមកបន្ទាប់ពីលោកសាលែនស្គីនិងនាយករដ្ឋមន្ត្រីកាណាដាចាស់ទីនឌ្រូដូចុះហត្ថលេខាលើឯកសារមួយក្នុងទីក្រុង كي វដែលបង្ហាញពីការយល់ព្រមរបស់រដ្ឋាភិបាលទីក្រុងអូតាវ៉ាឲ្យអ៊ុយក្រែនក្លាយជាផ្នែកមួយនៃអង្គការ NATO ក្នុងអំឡុងដំណើរទស្សនកិច្ចយ៉ាងភ្ញាក់ផ្អើលទៅកាន់ទីក្រុង كي វលោកឌ្រូដូបានប្រកាសផ្តល់ចំណុចផ្នែកយោធានិងមនុស្សធម៌បន្ថែមដល់ប្រទេសអ៊ុយក្រែនលោកឌ្រូដូនិយាយថាប្រទេសកាណា គំត្រអ៊ុយក្រែនតាមដែលអាចធ្វើទៅបានហើយសន្យាផ្តល់ជំនួយយោធាថ្មីនៅក្នុងទំហំទឹកប្រាក់375លានដុល្លារអាមេរិកនិងជំនួយមនុស្សធម៌7កដងសញ្ញា5លានដុល្លារអាមេរិកដោយលោកការីប៊ីដាំសប្បដាមុនបេសកជនអាមេរិកប្រចាំអង្គការ NATO លោកស្រី Julianne Smith បានប្រាប់សារព័ត៌មាន Politicalo ថាការអញ្ជើញឲ្យអ៊ុយក្រែនចូលរួមនៅក្នុងអង្គការ NATO គឺមិនទំនងទេបាទទីក្រុងគៀវនៅតែមានជំនលោះជាមួយទីក្រុងមូស្គូទោះបីជាយ៉ាងណាក៏ដោយលោកស្រី Smith បានចង្អុលបង្ហាញថាក្នុងអំឡុងកិច្ចប្រជុំ នេះពេលខាងមុខនៅប្រទេសលីតុយអានីប្លុកនេះនៅតែចង់ផ្សះផ្សាទៅកាន់ទីក្រុង كي វថាខ្លួននៅតែបដិញ្ញាចិត្តបន្តជួយអ៊ុយក្រែននៅក្នុងរយៈពេលយូរ។ ជាអ៊ុយក្រែនអះអាងដណ្ដើមបានភូមិ3ក្នុងតំបន់ដូណេតមកវិញក្នុងប្រតិបត្តិការវាយបុករុស្ស៊ីចាស់តែទោះបីជាយ៉ាងណាក៏ដោយភ្នាក់ងាររុស្ស៊ីបានគោះបញ្ជាក់ថាពួកគេគឺបានវាយឲ្យកងទ័ពអ៊ុយក្រែនដកថយតែមិនបានបញ្ជាក់ពីការបាត់បង់ភូមិទាំងនោះទេ ប្រទេសអ៊ុយក្រែននិយាយថាបានរំដោះភូមិចំនួន3នៅភ្នាក់ ਨੇ ក្នុងជ័យជំនះលើដំបងនៃប្រតិបត្តិការវិបោកលើរុស្ស៊ីខណៈនេះដែរក៏មានការបង្ហោះវីដេអូនៅលើប្រព័ន្ធផ្សព្វផ្សាយសង្គមបានបង្ហាញពីកងទ័ពអ៊ុយក្រែនអបអរជ័យជំនះនៅក្នុងភូមិប្លាហូដាត់និងណេសកូនេនៃដំបន់ដូណេកស្របពេលជាមួយគ្នានេះអនុរដ្ឋមន្ត្រីការ២ជាតិទីក្រុងគៀវបាននិយាយថាភូមិម៉ាការីវខានៅក្បែរនេះក៏ត្រូវបានដណ្ដើមយកមកវិញផងដែរ ប្របិជាយ៉ាងណាក៏ដោយទីក្រុងមូស្គូមិនទាន់បានបញ្ជាក់អំពីការបាត់បង់ភូមិណាមួយនៅឡើយទេប៉ុន្តែផ្ទុយទៅវិញបានអះអាងថាពួកគេបានវិយឲ្យកងទ័ពអ៊ុយក្រែនដកថយនៅកលែងផ្សេងទៀតអ៊ុយក្រែនបាននិយាយថារុស្ស៊ីបានបំផ្ទុះទំនប់មួយទៀតនៅក្នុងតំបន់ Zaporizhia បន្ទាប់ពីការបំផ្លិចបំផ្លាញទំនប់ទឹក Nova Kharkivka ដ៏សំខាន់ការ២សប្តាហ៍មុនដែលបណ្តាលឲ្យមានគ្រោះទឹកជំនន់រៀងរដាល លោក Valery Chersen អ្នកនាំពាក្យយោធាអ៊ុយក្រែនបានលើកឡើងថាកងកម្លាំងរបស់ទីក្រុង Moscou បានសម្ raiz ចិត្តបំផ្ទុះតំណប់ទី2នៅចិត្តភូមិ Novodarivka ដែលនាំឲ្យមានការជន់លិចនៅច្រាំងទន្លេ Mokryi Yarli ទោះជាយ៉ាងណារុស្ស៊ីក៏បានបដិសេធជាអ្នកបំផ្ទុះតំណប់ Novakhavkka ដែរហើយបន្តអ៊ុយក្រែនជំនួសវិញ ទស្សនវិកជនអតីតប្រធានាធិបតីលោកដូណាល់ត្រាំថាចំនួនលោកកម្មតំណែងអាមេរិកមានក្របរំសេវច្រើនណាស់តែឥឡូវសอลតិចទួចបំផុតដោយសារជំនួយនៅអ៊ុយក្រែនចាលោកត្រាំលើកឡើងបែបនេះក្រោយទីក្រុងវ៉ាស៊ីនតោនសន្យាផ្ដល់កញ្ចប់ជំនួយយោធាឲ្យអ៊ុយក្រែនចំនួន2កណ្ដោសញ្ញា1ពាន់លានដុល្លារបន្ថែមទៀត ដដ្ឋប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំបាននិយាយកាលពីថ្ងៃអាទិត្យទី11ខែមិថុនាថាជំនួយយោធាទៅដល់ប្រទេសអ៊ុយក្រែនធ្វើឲ្យក្របខណ្ឌសេពរបស់អាមេរិកឡើងមានដូចមុនហើយថ្លែងទៅកាន់អ្នកសារព័ត៌មាននៅក្នុងរដ្ឋចោជាលោកត្រាំបាននិយាយថាអីឡូវនេះយើងមិនមានក្របទេបាទជាអ៊ុយក្រែនទៅវិញដែលមានក្របលោកកាត់សម្កតថាកាលពីចំនួនលោកកាន់ដំណែងជាប្រធានាធិបតីសហរដ្ឋអាមេរិកមានក្របចរណាស់តែអីឡូវនេះយើងមានក្របតិចតូចបំផុតដើម្បីការពីខ្លួនស្របពេលជាមួយគ្នានេះអាន ប្រធាននេថបតីរូបនេះក៏បានប្រាជ្ញាដែរថាលោកនឹងនាំសន្តិភាពជូនរុស៊ីនិងអ៊ុយក្រែននៅក្នុងរយៈពេលត្រឹមតែ24ម៉ោងប៉ុណ្ណោះប្រសិនបើលោកបានជොបឆ្នោតជាប្រធាននេថបតីម្ដងទៀតនៅឆ្នាំក្រោយលើកនេះលោកអះអាងថាលោកគាជិបបេកជនតែមួយគត់ដែលអាចធ្វើតាមការសន្យានីបានហើយថាលោកនឹងការពារសង្គ្រាមលោកលើកទី3មិនអោយផ្ទុះឡើងឡើយសេចក្តីប្រកាសរបស់លោកត្រាំកាត់ឡើងបន្តពីกระทรวงការវិចិត្តអាមេរិកនិយាយថាទីក្រុងវ៉ាសិនតោននឹងបដិកញ្ចប់ចំនួនយោធ កម្ពុជាសញ្ញា1000លៀវដុល្លារទៅឲ្យអ៊ុយក្រែនដែលនឹងមានទាំងក្របរំសេវសម្រាប់ប្រព័ន្ធការពារដែនអាកាសក៏ដូចជាមីស៊ីលនិងប្រព័ន្ធរកកាតាឡាសេផងដែរ លូនដេញនាងតៃវ៉ាន់ដាក់ពងរាយមីស៊ីលក្រោយយន្តហោះនិងនាវាចិនជាច្រើនគ្រឿងចូលចរาะសមុទ្ររបស់ខ្លួនចាកក្នុងរយៈពេលតែជាង1សប្តាហ៍បណ្ដោះតៃវ៉ាន់បានរាយការសកម្មភាពយោធារបស់ទីក្រុងបេកាំងចូលទៅក្នុងតំបន់ការពារដែនអាកាសរបស់ខ្លួនដល់ទៅ2ដង ក្រសួងការបរទេសໄต้ហ្វាន់បាននិយាយកាលពីថ្ងៃអាទិត្យទី11ខែមិថុនាថាកងកម្លាំងប្រដាប់អាវុធໄต้ហ្វាន់កំពុងយន្តហោះយោធាចំនួន24គ្រឿងនិងនាវាចំនួន4គ្រឿងចូលក្នុងតំបន់ជវិញកោះនេះក្រសួងបានសរសេរនៅលើបណ្ដាញ Twitter ថាកិតត្រឹមថ្ងៃទី11ខែមិថុនាកងកម្លាំងប្រដាប់អាវុធໄต้ហ្វាន់បានរខើញយន្តហោះចិនចំនួន24គ្រឿងរួមទាំងយន្តហោះ J10 J11 SU30 A6 និង AWACS ដែលក្នុងនោះមាន10គ្រឿងបានឆ្លងកាត់ខ្សែបន្ទត់កណ្ដានៃច្រកសមុទ្រໄតវ៉ាន់ព្រមទាំងនាវា4គ្រឿងផងដែរបានធ្វើការលបបប្រយោជន៍រួមគ្នា ហជិកាឆ្លោយតបតៃវ៉ាន់បានដាក់ពងរាយយន្តហោះល្បាតដែនអាកាសនាវៀននឹងប្រព័ន្ធមីស៊ីលនៅលើដីគោកគូបញ្ជាឋាននេះគឺជាលើកទី2ហើយក្នុងរយៈពេលពេតតិចជាងមួយសប្តាហ៍ដែលតៃវ៉ាន់បានរៀបការពីសមភាពយោធារបស់ទីក្រុងប៉េកាំងឡើងវិញបន្ទាប់ពីយន្តហោះយោធាចំនួន37គ្រឿងបានហោះចូលទៅក្នុងដបន់ការពីដែនអាកាសរបស់កោះនេះ ទោះបីជាយ៉ាងណាក៏ដោយចិនធ្លាប់បាននិយាយថាបេសកកម្មបែបនេះគឺដើម្បីការពីអធិបតេយ្យរបស់ប្រទេសប៉ុណោះហើយមានគោបំណងប្រមៀនដល់ការខົບខិតគ្នារវាងតៃវ៉ាន់និងสหរដ្ឋអាមេរិកហើយការពីខែ মে សាប្រទេសជិនបានធ្វើសម្ ਯ ុទ្ធសង្គ្រាមជាមួយកោះតៃវ៉ាន់បន្ទាប់ពីប្រធានាធិបតីលោកស្រី Tsai Ing-wen ធ្វើដឹកនាំមកកាន់สหរដ្ឋអាមេរិក ជាតូនស្នេគជនកម្មវិធីកម្ពុជាថ្មី Real Time ក៏បានមកដល់ទីបញ្ចប់ចាអរគុណសម្រាប់ការចំណាយពេលវេលាដ៏មានតម្លៃរបស់លោកអ្នកនាងទស្សនានៅកับផ្សាយរបស់យើងតាំងពីដើមរហូតចានិងខ្ញុំនឹងក្រុមការងារសូមអរគុណនិងសូមគោរពលា